អើយញោមមើលលូឆានបាយប៉ុណ្ណេះហើយដល់ព្រីញោមមើលពីសតដល់បាទចេះហើយថ្ងៃនេះស្នំអើយនេះស្នាងល្អយឬបាននេះសុទ្ធតន្ត្រីអូនេះជិតប្រៃប្រៃអូនេះលោកមកស៊ីលោកគេលោកគេតាមតាមចាប់ខ្លួនសតខែសានឹងលោកខែសាជួយចាំពូអត់បីជីបីអស់លោកថ្មីអូនណាខ្សែនេះជួនទេ